តែជាមីសូចំនួន50មួនចង់ខ្ញុំនិយាយពីផលិតផលនឹងថាវាមានអត្ថប្រយោជន៍គេខ្លះវាផ្សំពីអាស្កោប៊ីតេត្រាអ៊ីសូប៉ាល់មីតាតគឺជាវីតាមីនស៊ី1ដែលវាអត់ធ្វើរលាកស្បែកទេអ្នកដែលស្បែកងាយប្រតិកម្មអីគឺគាត់អាចប្រើបានណាក្នុងនោះក៏មានសារធាតុហ្វឺរូលិកអាស៊ីតដែលជាសារធាតុមួយដែលធ្វើឲ្យវីតាមីន E ដែលវាជួយកាត់បន្ថយស្នាមនៅលើផ្ទៃមុខហើយពពួកបាក់កូឆ្លោះដូចអ្នកនរគ្នាដឹងចង់វាប្រហាក់ប្រហែលជ
ពីរបស់ពួកបាក់កូឈុលនឹងផលិតផលមួយនេះគឺជួយបតង់ស្បែកមុខឲ្យជួយបាត់ស្នាមជ្រួញទៀតមានក្លិនកពុលធ្វើឲ្យយើងធុញថប់អីគេតែ 59ដុល្លារឡើងគឺបានកលុកខបលុកលាក់ហើយនៅក្នុងនោះគឺវាមិនវាន់ច្រើនមែនតែបើសិនជាបានលេខ6គឺអ្នកនរគ្នាបានជីមីសូនោះគឺហ្វ្រីហ្មងឥឡូវនោះគឺអត់ទាន់អស់ដល់ 50ដុល្លារទេណាតែនៅជិត 7-7.5% ប្រកបលោកលក្ខណៈក៏មានការបញ្ចុះតម្លៃទៅលើគ្រឿងខូស្មិចតិចដែរមិនមានន័យថាតលីបស្ទីកទេគឺទាំងខូសិនទាំងហ្វោនដេសិនទាំងអាយឡាណឺទាំងម៉ាស្ការ៉ាអីហ្នឹងគឺមានឌីស្កោតរហូតដល់ 31% គឺចំណេញច្រើនមែនតើហ្មងហើយមានតេស្ទ័រច្រើនសម្រាប់ឲ្យអ្នកនរគ្នាតេស្តហ៎តែតាមចិត្តស្រឡាញ់ចិត្តចង់អីគឺអ្នកនរគ្នាអាចតេស្តបានហើយនៅក្នុងរង្វាន់ប្រកបលោកលក្ខណៈហ្នឹងក៏មានហ្វ្រីម៉ាស្លុកមានជាលក្ខណៈហ